ថ្ងៃនេះយើងជួបជុំ team បាទមកពីខាងឯខាងណាចេះប៉ោយប៉ែតហ្នឹងបាត់ដបងហ្នឹង team យើងបាទចាំសួរគាត់សិន team យើងមកសាកណត់ជូរធម្មជាតិបងប្អូនអើយនេះណត់ជូរធម្មជាតិរបស់យើងបាទចូលក្នុងបាទចូលក្នុងជួបជុំ team តោះសបាយសបាយទាំងអស់គ្នាបាទចិត្តចូលឆ្នាំបងប្អូនអើយចិត្តចូលឆ្នាំចាំសបាយទាំងអស់គ្នាបាទរៀបចំធ្វើគ្រឿងក្លែមអីសិនបាទជុំគ្នាសបាយសបាយតាមស្រុកស្រែជនបទរបស់យើងអញ្ចឹងណាបាទ មកកន្លែងបេនយើងបាទកន្លែងតិចហឹមក្រុមលុបស្វាយរបស់យើងបាទលេងណា team យើងអើយថ្ងៃហ្នឹងជួប team មកពីខាងខាងណា team យើងបាទ ភ្នំពេញភ្នំពេញ មកគោលអី មកពីភ្នំពេញមកពីភ្នំពេញ មកពីភ្នំពេញតែផ្ញើទាថ្មគោលមកបាទ បាទតែយើងទៅលេងថ្មគោលតិចទាថ្មគោលយកមកជុំលេងមួយមេ team អូនេះជួបជុំ team ខាងពីភ្នំពេញបាទមកភ្នំពេញបាទផ្ញើទាថ្មគោលមកពីរគឺរសជាតិឆ្ងាញ់មែនទែនអែមសែមមែនទែនបងប្អូនអើយនេះទាបាទ ហេ5ទា5ណា 5ហ៎ តែគេអាំង2សិន អូតោះពេញលេងអញ្ចឹងតោះតោះតោះចូលមួយចូលមួយលេងខ្វះគ្រឿងក្លែមមកបងប្អូនអើយហ្នឹងនេះថ្ងៃត្រឡំតោនស្រែរបស់យើងបាទនេះត្រីងៀតត្រីងៀតអានោះត្រីឆ្អើអាត្រឡំអត់ត្រីកូនត្រីចវាបាទអានោះទៀតអូបោបួសម្បើបាទថ្ងៃហ្នឹងបាទពេលដាច់ពិតមិនដែរបងរសជាតិ រសជាតិដើម រសជាតិដើម បាទ រសជាតិស៊ីន original original អស់ម៉ានកែវបង ខ្មែរ original មិញអស់ម៉ានកែវ 5ផ្លែតញ៉ាំបាយ ចង់លឺអាម៉ាក់ចក់ខ្ញុំទៀតដល់5កែវ ដាក់ មុខ ដាច់ញើស មុខនោះស្រស់ញញឹមដែរអាម៉ាក់ចក់ខ្ញុំ7កែវដេកស្អាតតែម្ដងអានោះរឹងតោះតោះអត់សុំមកសុំកោគេដាច់អូដាច់លឿនដែរបាទដាច់លឿនដែរ ធីមនេះទៅ40កថោអី បាទអានេះខ្ញុំហៅសូបាទនេះខ្ញុំហៅមកសូវីសូអញ្ចឹងណាសូវីសូបាទ ញ៉ាំជូនទាថ្មគោលផងអរគុណសម្រាប់លក់ឲ្យខ្ញុំ បាទបាទ 40000 មួយមួយ40000 ណា ទាថ្មគោល បាទ អូមួយ40000បាទអត់ឆ្ងាញ់របស់គាត់មែនទេ ហើយឆាជូនមេ team ផង សាច់ផ្អែមសាច់ផ្អែម បាទយើង free ឲ្យមេ team ថតជូនមួយទៅ បាទនោះទាគាត់ដល់មួយទៀតបាទកំពុងតែរៀបចំចិញ្ច្រាំទាថ្មគោលបងបងប្អូននៅមលុកណាខ្ញុំអត់ដឹងដែរគាត់យកមកផ្ញើបាទបាទនេះនេះគាត់យកមកផ្ញើពីរបាទគាត់តែឆ្ងាញ់ឆ្ងាញ់មែនតើបាទខ្ញុំភ្លុករសជាតិមិញណាគឺអែមសែមមែនតើបងប្អូនជក់ចិត្តដិតអារម្មណ៍តែម្ដងបាទបើស្គាល់កលែងនេះទៅហូបរាល់ថ្ងៃតែម្ដងបាទនេះឆ្ងាញ់ឆ្ងាញ់ជាតិជាតិមែជាតិឆ្ងាញ់ បោះក្រៀមទៀតយើងក្លែមមួយណត់ជូររបស់យើងគឺត្រូវម៉ាច់ត្រូវបាច់តែម្ដងបាទ ជួបជុំគ្នាតាមនេះនេះម្លប់ស្វាយរបស់យើងបាទម្លប់ស្វាយ ចាក់លហឹមខ្យល់បក់មកលហើយហើយគឺត្រូវម៉ាច់ហ៎បងប្អូនអើយជួបជុំគ្នាដាក់ទៅរ៉ូរ៉ូមែនតិចបែបសុកស្រែ មុនចូលឆ្នាំ បាទមុនចូលឆ្នាំរ៉ូមែនតិចបែបសុកស្រែបាទសបាយសបាយ កណ្ដង បាទ គេថាគេថាសបាយក្រោមលុបសន្តិភាព បាទតបងតដូចអត់អីអស់ពីសូលមុខដល់ធម្មតាដែរអត់អី វាអាចដល់3ធូអី4ធូអីទេ មានលឺហ្នឹង 40ថោ ស្កាត់មកប៉ុណ្ណេះមិនលំលំទេណា មិនលំលំ មក ទេ បើស្កាត់មកពីភ្នំពេញអស់តែ2សូទៅវិញចប់ហើយណា មកពីភ្នំពេញទៅទិញទានៅថ្មគោលហើយ ថ្មគោល បកមកហ្នឹង មិនមែនធម្មតាមកពីភ្នំពេញទៅទិញទានៅថ្មគោលបាទបកពីថ្មគោលមកដាក់ណត់ជូមេធីមណត់ជូនៅពោធិ៍សាត់ បាទ មានអីការជួបជុំគ្នាសប្បាយសប្បាយជាអនុស្សាវរីយ៍ល្អៗអញ្ចឹងណាអូដាច់ពេចមួយទៀតបាទ ខ្ញុំទៅអស់8កែវធីមយើងបាទ8កែវ